សួស្តីបងអូនថ្ងៃនេះមកញ៉ាំអីគេ barbecue នៅផ្សារ U Mall ណាហើយថ្ងៃនេះញ៉ាំអត់បានច្រើនទេញ៉ាំបានតិចដែរឃើញដូចឃើញស្រាប់ហើយចូលក្បាលដំបូងមកគឺដួសពងសាឡាត់ហើយនឹងនំមួយណាដល់អស់ពីញ៉ាំអាហ្នឹងអត់ដឹងថាត្រូវញ៉ាំអីព្រោះអីនៅក្នុងហ្នឹងដូចជា ហូបគីអត់ឃើញឃើញតែកងអឺឃើញតែក្តាមហើយក្តាមហ្នឹងតូចតូចទៀតតូចជាងបាតដៃខ្ញុំទៀតអ่ะទៅពេលអញ្ចឹងមិនដឹងញ៉ាំអីហើយក៏ចាប់អឺសាច់ជ្រូក3ជាន់ណោះអាសាច់ជ្រូកអឺហ្នឹងហើយសាច់ជ្រូក3ជាន់ហ្នឹងហើយយកមកផ្ទាប់ជាមួយសាឡាត់សាឡាត់ស្រួយណាហ្នឹងហើយហើយក៏តមកក៏ដួអីគេសិផ្លែឈើសកានេះហើយនឹងនំមួយហើយសណ្តែកក្រហមក្បាលដំបូងក៏មានសណ្តែកក្រហមដែរបងអូនហើយពពុះសណ្តែកខ្ញុំចូល